ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកលេងទីរួមខេត្តកំពង់ចាមហើយនៅជិតស្ពានគីសណានគរស្ពានហើយវាមានប៉មមួយដែរចាឥឡូវនេះខាងក្រោយខ្ញុំនេះចាហើយមានរូបដើកមានទឹកហើយឥឡូវមានប៉មកោកាឡើងអោបមានផ្លែទៀតចាណែគ្រូគាត់ទេឆ្ងាយឆ្ងាយក៏លឹកលៀបទីកកាច់ទៅនៅជុំគាត់ហើយតែជឿណាតាំងពីគុំតាមទៅគុំតាមទីកឡូណាជាង100គីឡូនេះគ្រូដោនេះហើយនេះគ្រូដោនេះចាជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមកលេងទីរួមខេត្តកំពង់ចាមហើយនៅកន្លែងមាត់ទន្លេហើយនៅមាត់ទន្លេនោះក៏មាននេះដែរមានសួនច្រើនស្អាតមែនទែនចាតែនេះសួនយេសួននេះខ្ញុំដើរហើយមានវាមានដើមឆាដូចពីលើណាកាកណ្ដាស់ចាយេគុំដែរແຮ່ແຕ່ຄູມາຢູ່ຫມູ່ໃຫ້ຄືມີຫັ້ນພະແນມນານແຮ່ກະໄລນີ້ຍັງອ້າຍເຄີຍກະໄລມີບັນຕຶກບັນອີ່ຈັ່ງອັນມາເລີຍຈ້າຈ້າໃຫ້ກະໄລນີ້ມີຮຽງຍຸບບັນຕິດອີ່ຈັ່ງພລើງປູອີ່ພລືຈຣານແມ່ນແຕ່ចាកន្លែងនេះមានអណ្ដើកហើយមានរូបមួយនៅនឹងដែរចូលជាមួយនឹងតាមនេះតាមលេខតន្ត្រីហើយខាងលើនេះជាប៉មចាចាជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកលេងទីរួមខេត្តកំពង់ចាមហើយនៅជិតស្ពានគីសណានគរស្ពានហើយវាមានប៉មមួយដែរចាឥឡូវនេះក្រោយខ្ញុំនេះចាហើយមានរូបដើកមានទឹកហើយឥឡូវមានប៉ម